Hey, សួស្តី អ្នក ទាំង អស់ គ្នា ខ្ញុំ បាទ ចន សី Pixel 5 គឺ នៅ ទី នេះ វា តូច វា ស្រាល វា ស្ដើង ហើយ វា ក៏ ខុស ប្លែក ពី រាល់ ដង ច្រើន ដែរ ខ្ញុំ អាច និយាយ បាន ថា នេះ ជា Pixel ដែល ចម្លែក បន្តិច ហើយ ព្រោះ លើក ទី 1 ហើយ ដែល យើង មិន បាន ឃើញ chip កប់ មក បំពាក់ នៅ លើ នេះ ទេ គេ ថែម ទាំង កាត់ បន្ថយ ទៅ លើ គុណភាព ផលិត ទៀត ផង ហើយ នៅ ពេល ដែលខ្ញុំគិតថាចំណុចទាំងនេះរៀងធ្វើឲ្យខ្ញុំសួរខ្លួនឯងច្រើនតែខ្ញុំក៏ដូចជាចង់ជិះវាយកមកប្រើដែរហើយនោះគឺដោយសារកាមេរ៉ានិងការធ្វើបានដ៏ល្អឥតខ្ចោះលើផ្នែក software និងប្រព័ន្ធដំណើរការលើនឹងតែម្ដងដំបូងខ្ញុំសូមបញ្ជាក់ថា Pixel 5មានតម្លៃដើម $699 ដុល្លារហើយបូកទាំងថ្លៃនាំចូលក្នុងស្រុកយើងទៀតវាឡើងដល់$800ដុល្លារជាងអញ្ចឹងបើសិនជាខ្ញុំ review ទៅលើទូរស័ព្ទនេះខ្ញុំនឹងវាតម្លៃទៅលើផ្លាកលុយដើមទេដើម្បីឲ្យអារម្មណ៍យើងអាចដឹងទាំងអស់គ្នាថា $699ដុល្លារសមត្ថភាពវាអាចធ្វើបានកម្រិតណាអូខេដំបូងយើងមកមើលពីអេវ៉ាន់ដែលដាក់មកក្នុងប្រអប់សិនវាមានខ្សែ USB-C និងឆ្នាំងសាក់18វ៉ាត់មកចូលចាក់ SIM ដល់ adapter switch និងកាស USB-Cដ៏ស្អាតមួយទៀតផងដែរហើយពួកវាគឺវាយឡើងពណ៌សទាំងអស់តែម្ដងអញ្ចឹងវាមួយឈុតពេញមិនចាំបាច់ឲ្យអ្នកទាំងអស់គ្នាមកទិញឆ្នាំងសាក់បន្ថែមនៅតាម mall នោះទេហើយនៅពេលដែលកាន់ Pixel 5ជាលើកដំបូងខ្ញុំពិតជាប្លែកអារម្មណ៍ខ្លាំងតែម្ដងនោះគឺដោយសារតែទម្ងន់វាស្រាលលើពីការគិតត្រឹម150ក្រាមប៉ុណ្ណោះអញ្ចឹងវាស្រាលជាង Pixel 4ហើយក៏ស្ដើងជាងបន្តិចផងដែរតែយើងគិតមិនផុតពីតែនោះទេគឺទាំងនេះក៏ដោយសារទូខ្លួននៅលុយមីយ៉ងវាក្រៅជាប់ស្វិតទាំងស្រុងនៅខាងក្រៅហើយត្រង់ផ្នែកកណ្ដាលម្ដុំលើខ្នងនេះក៏ជាសម្បកជាប់ 100% ដែរបែបនេះហើយទើប Pixel 5អាចសាក់ថ្មដោយមិនប្រើខ្សែបាននិងអាចផ្ទេរថាមពលទៅគេវិញបានមកដល់ចំណុចនេះគឺអាចបន្ទោស Google ដែលមិនធ្វើការប្រាប់ឲ្យបានច្បាស់ពីសារធាតុផលិតរបស់ខ្លួននៅលើ website គេហៅវាថាជាអាលុយមីញ៉ូមពេញមាត់តែម្ដងអានឹងជាចំណុចដែលធ្វើឲ្យអ្នកខ្លះអាចនឹងថយក្រោយមួយជំហានបានដំបូងខ្ញុំទៅចិត្តដូចគ្នាតែនៅពេលដែលការប្រើរាល់ថ្ងៃមកនេះខ្ញុំដូចជាមិនអីទេខ្ញុំអាចមើលរំលងបានដោយសារក្នុងវាមិនរលោងដូចជាបន្លំទៅលោហៈឡើយបើគិតទៅវាជាសាច់ក្រឹមដូចខ្សាច់បែបពពួក Sandstone ដែលយើងធ្លាប់ឃើញនៅលើ OnePlus ចំនួនមុនដែរវាផ្ដល់អារម្មណ៍ល្អមួយយ៉ាងដែលយើងស្ទាបទៅមិនគិតថាថោកនោះទេវាថោកបើយើងគិតថាស្របជាប់តែសាច់ក្រឹម Bio-Resin Coating នេះក៏ការពារបានល្អពីការធ្លាក់វាមិនឆក់ស្នាមរិមដៃនិងមានអាក្រក់ការពារពេញលេងកម្រិត IP68 ផងដែរទៅលើរចនាបថឆ្នាំនេះបើមើលពីក្រោយគឺមិនសូវជាមានភាពខុសប្លែកខ្លាំងពីអាប្រមាណគ្រឿងនៅឆ្នាំមុនប៉ុន្មានទេជាពិសេសគឺទម្រង់កាមេរ៉ាវាដដែលដូច Pixel 4ដែរតែវាមានពណ៌ថ្មីបៃតងខ្ចីមួយទៀតហៅថា Sotase របស់ខ្ញុំពណ៌ខ្មៅ Just Black បានន័យថាវាខ្មៅតែវាតូចលើកនេះទំហំអេក្រង់វាក្រាស់ដោយ Gorilla Glass ចំនួនទី6វាឡើងទំហំអេក្រង់ដល់ទៅ6អ៊ីនមែនតែវាមិនធំហើយក៏មានកាមេរ៉ា bezel ខ្លីបំផុតផងដែរអានឹងបានហៅថាតន់ចំនួននោះក៏ដោយសារតែ Google បដូរមកប្រើ lens ទម្លុះអេក្រង់មួយក្រប់វិញវាជា sensor 8 megapixel 24 mm dial ដែលមាននៅលើ Pixel 4a ដែរវានៅតែអាចថតវីដេអូបានត្រឹមកម្រិត 1080 ប៉ុណ្ណោះមិនឡើងដល់ 4K នោះទេអញ្ចឹងការធ្វើបែបនេះវាជួយឲ្យអេក្រង់ OLED នឹងមើលទៅឃើញអណ្ដែតតែម្ដងខ្នាតបង្ហាញវា 19.5:9វាមានកម្រិត Full HD Plus ជាមួយ Density 432 pixel ក្នុង1អ៊ីងនិងរត់លើល្បឿន Refresh Rate 90 Hz ផងដែរគេហៅថា Smooth Display វានឹងរត់ឆ្លាស់គ្នាពី 60 Hz ដល់ 90 Hz ទៅតាមកម្មវិធីនិងការបញ្ជាលើអេក្រង់ផ្ទាល់90 Hz គឺល្មមហើយសម្រាប់ចលនា Animation ហក់ទៅមកបានរលូនគុណភាពទឹកពណ៌វាក៏ទេបានដិតស្រស់ជ្រៅល្អមែនទែនវាបង្ហាញបានត្រឹមត្រូវកម្រិត DCI-P3 វាស្រទន់ច្បាស់ដល់ភ្នែក HDR10 Plus អាចត្រូវត្រង់បានដូចគ្នាអញ្ចឹងមើលវីដេអូ Netflix និង YouTube លើនេះគឺជាបទពិសោធន៍ដ៏ល្អមួយការប្រើនៅខាងក្រៅវាឡើងពន្លឺអស់ដល់699 nits ប៉ុន្តែយើងអាចមើលអក្សរបានច្បាស់គ្រប់គ្រាន់នៅក្រំថ្ងៃគ្រាន់តែវានៅស្ទើរជាងអេក្រង់ទូរស័ព្ទផ្សេងទៀតដែលឡើងអស់ដល់1000 nits ជាងនៅពេលនេះបើយើងពិនិត្យមើលចិត្តយើងនឹងឆ្ងល់ថាលើថ្ងៃហ្នឹងដូចជាអត់មានឃើញរុនស្ដាប់សំឡេងទេត្រូវអត់យើងវាត្រូវហើយនោះក៏ដោយសារតែគេប្រើសំឡេងចេះពីក្រំអេក្រង់វិញដើម្បីឲ្យផ្នែកខាងលើមើលទៅឃើញរលោងតែម្ដងហើយវាក៏ដាក់ទូបន្ថែមជា speaker ទី2ជាមួយបាសមួយគ្រាប់នៅខាងក្រោមមួយទៀតដែរហើយបូកមកចូលគ្នាវាលន់ពីរោះគោះសំខាងក្រោមលន់ខ្លាំងតែបោះវាក៏ធាក់មិនសូវធ្ងន់ដែរចំណែកខាងលើវាលឺរៀងស្រាលតែប៉ុណ្នេះល្មមអាចមើលវីដេអូបានពេញត្រចៀកបានគ្រាន់តែបើប្រៀបជាមួយ Pixel 4ឆ្នាំមុនវានៅស្ទើរជាងបន្តិចសម្រាប់
រំដប់ការគឺប្រកាសជាមិនមាននោះទេស៊ីមអាចប្រើបានតែមួយប៉ុណ្ណោះមួយទៀតអាចជា eSIM វានៅតែមិនអាចថែម memory card និងនៅតែប្រើ sensor scan រៀមដៃបុរាណដោយ Pixel 3និង Pixel 4a ដែរវាដល់បានលឿននិងអាចប្រើសម្រាប់ទាញផ្ទាំងដំណឹងចុះក្រោមបានកលៈទេសៈ COVID នេះ scan រៀមដៃវាគ្រាន់បើជាង scan មុខយើងមិនចាំបាច់បារម្ភពី V លេខ code ឬទាញម៉ាស់ចេញដើម្បី scan មុខដូចជា iPhone ដែលប្រើ Face ID នោះទេបើសិនជាមានចំណុចខ្សោយបំផុតរបស់ Pixel 5គឺប្រកបជា chip Snapdragon 765G ដែលបំពាក់នៅក្នុងនេះហើយអបផ្ទុំជាមួយ RAM 8GB ទំហំផ្ទុក 128GB ទៀតជាងអាចបត់សៀវភៅទុកហៅវាថាជាទូរស័ព្ទលំដាប់បង្គួរបានបើនេះថាមធ្យមបូកបង្គួរព្រោះ chip នេះក៏មិនខ្សោយពេកនោះទេក្នុង AnTuTu វាអបបន្ទុកបាន 260,000 ជាងដែរប៉ុននេះលំមអូ PUBG ក្នុង graphic high បានថេ frame rate ល្អចំណែក Varif ក៏អាចអូសដល់ setting UHD ដោយមានបញ្ហាក្នុងការលេងបានរលូនដែរហើយកម្ដៅថែមទាំងរក្សាមិនងាយឡើងក្តៅទៀតផងក្នុងការប្រើជាក់ស្ដែងប្រចាំថ្ងៃខ្ញុំមិនក៏សង្កល់ថាវាយឺននោះទេព្រោះ Android 11នៅក្នុងនេះវាមិនត្រឹមតែឆ្លាតជាងមុនវាមិនត្រឹមតែមានមុខងារច្រើនជាងមុនវាក៏ដើរតួមួយផ្នែកធំទៅលើការរុញល្បឿនដើរបានរហ័សល្អវាថែមទាំងស៊ីថ្មតិចមែនទែនជាក់ស្ដែងកម្លាំង 4080 mAh នៅក្នុងនេះគឺឥតខ្ចោះហើយសម្រាប់ទូរស័ព្ទ Pixel នេះវាថែមទាំងធំជាង Pixel 4L ទៅទៀតអញ្ចឹងបើយើងគិតកាស៊ីអូក៏អាចស្មានដឹងដែរថ្មធំបូកអេក្រង់ OLED ត្រឹម Full HD បូកប្រព័ន្ធដំណើរការស្រាលដែលគ្មានមុខងារដំឡើងក្រៅបូក chip ដែលប្រើធម្មពលតិចទៀត Pixel 5អាចប្រើបាន2ថ្ងៃដោយមិនបារម្ភនោះទេអោខ្ញុំប្រើ4ម៉ោងលើអេក្រង់ជាប់វានៅសល់ថ្ម 40% បន្ថែមសម្រាប់បោះការងារធ្ងន់ផ្សេងទៀតបានយ៉ាងស្រួលចិត្តនិយាយរួមនេះជា Pixel ដែលមានថ្មដ៏ល្អបំផុតហើយអ្វីដែល Pixel 5ត្រូវលះបង់នោះគឺប្រព័ន្ធរំញ័រ Haptic Engine លើនេះវាមិនសូវជាកន្ត្រាក់បានថាល្អដូចជា Pixel 4នោះទេហើយមុខងារច្របាច់ Squeeze ដើម្បីចូលទៅមុខងារផ្លូវកាផ្សេងៗក៏មិនបានបំពាក់នៅលើនេះទៀតដែរអាច្របាច់នេះខ្ញុំអាចបំភ្លេចបានតែ Haptic Engine ខ្ញុំពិតជានឹកអាចារ្យជាងវាផ្ដល់កម្លាំងកន្ត្រាក់ល្អដល់រោមជាងឥឡូវយើងនឹងនិយាយពីកន្លែងដែលអ្នកទាំងអស់គ្នាចង់ដឹងបំផុតថាតើកាមេរ៉ា Pixel 5វាល្អកម្រិតណាវាកប់អត់ជាពិសេសតើវាធ្វើការបានលើស12 Pro Max អត់អត្រង់សំណួរ12 Pro Max នឹងវាជារបស់ខ្ញុំទេតែហេខ្ញុំនឹងប្រាប់ពីបបិសផ្ទាល់ចោះលើកនេះយើងបានឡែនទូលាយថ្មី16 Megapixel វាមាន aperture 2.2 និងអាចទាញប្លង់បាន 107 degree ប៉ុណ្ណោះអញ្ចឹងវាទូលាយតែវាមិនទូលាយធំខ្លាំងដោយពពក 120 degree នោះទេតែមានវាក្រាន់បាជាងអត់ខ្ញុំចូលចិត្តវាជាង lens telephoto zoom បានត្រឹម2ដងដូចមុនស្នាមកាមេរ៉ាវារក្សាបានស្មើល្អពណ៌ស្រស់ក៏មិនខុសពី lens ដើមប៉ុន្មានដែរដោយកាមេរ៉ាទូរស័ព្ទមួយចំនួនបើថតឆ្លាស់ lens យើងអាចនឹងឃើញទឹកពណ៌ឬក៏ពន្លឺផ្ដល់មកប្លែកពីគ្នាខ្លះតែលើ Pixel 5វាផលិតរូបភាពចេញមកស្មើល្អមែនទែនទោះបីពេលយប់ក៏វាទីប្លង់បានភ្លឺនិងរក្សាពណ៌ឃើញស្រស់ល្អទៀតផងចំណែក lens ដើមខ្ញុំនៅតែបន្តការភ្ញាក់ផ្អើលដោយសារគេនៅតែប្រើ sensor 12 megapixel ចាស់27 mm ដែលមានតាំងពី Pixel 2បើមើលលើក្រដាសចំនួននេះប្រកាសជាធ្វើឲ្យយើងខកចិត្តមិនស្ទើរនោះទេតែបើមើលលើអ្វីដែលគេព្យាយាមធ្វើអ្វីដែលគេព្យាយាម optimize និង tweak ជាមួយ software ដ៏ល្អបំផុតរបស់គេវិញយើងប្រកាសជាមិនមានបញ្ហាជាមួយលទ្ធផលដែលផលិតចេញមកនោះទេហើយឃើញបែបនេះខ្ញុំក៏អាចស្រមៃឃើញថាបើសិនជា Pixel 6ប្រើ sensor ថ្មីទៀតវាប្រកាសជាកាន់តែអស្ចារ្យតែម្ដងយ៉ាងណាក៏ដោយមិនប្រកាសថា software ខ្លាំងអាចយកកាមេរ៉ាចាស់បានថ្មីរហូតនោះទេភ្លើង flare ពេលយប់នៅតែឃើញកាត់មានវាមានតាំងពីចំនួនមុនអញ្ចឹងវាល្អនៅក្នុងផ្លូវវារូបភាពថតប្រចាំថ្ងៃនៅតែផលិតបានស្អាតពណ៌នៅតែចាក់បានដិតស្រស់ត្រជាក់ភ្នែកល្អជាពិសេសវាគណនាបរិយាកាសបានស្អាតដូចជា HDR និង Dynamic Range វាឲ្យបានខ្ពស់វិជាសាស្ត្រនៃការលីពណ៌គឺអាចឈរមួយស្មើជាមួយ12 Pro Max បានប្លង់ខ្លះយើងសឹងតែមិនដឹងថាមួយណាថតពីកាមេរ៉ាមួយណានោះទេព្រោះពួកវាទាំងពីរធ្វើបានល្អដូចគ្នាទាំង Portrait Mode ក៏ចឹងដែរការសម្គាល់ Game 90% គឺផ្ដោតផ្ទៃខាងក្រោយផុសដាច់ស្អាតពីវត្ថុនិងមុខមនុស្សបានល្អមែនទែនហើយលើកនេះ Google ក៏បានបន្ថែមមុខងារថ្មីហៅថា Portrait Light ដែលវានឹងបង្កើតដល់មួយហ្វិចពន្លឺដើម្បីឲ្យយើងអាចបដូរទិសពន្លឺឲ្យជះចំមុខយើងពីជ្រុងណាក៏បានវាពិតជាធ្វើបានល្អមែនទែនវាមិនមើលទៅឃើញបែប fake បែបកែបន្ថែមនោះទេអានឹងគឺជាឧទាហរណ៍ជាក់ស្ដែងមួយទៀតនៃឥទ្ធិពល software បូក AI របស់គេទាំងការថតវីដេអូ 4K 60 frame លើកនេះយើងក៏ឃើញមានមុខងារ cinematic pan ផងដែរដោយវារក្សាការអូសដៃថតបានស្មើដូចយើងប្រើ tripod អូសប្លង់ចឹងវាឡើយតែដោយសារនេះជា sensor ចាស់ដូចនេះគុណភាពវីដេអូក៏មិនអាចប្រៀបជាមួយ Note 20 Ultra ឬក៏ iPhone 12បាននោះទេលំនឹងគឺប្រកាសជាទប់បានថេរល្អមែនទែន
តែពេលខ្លះយើងនៅតែឃើញស្នាមអុយកាត់មាននៅម្ដងផ្នែកដែលមានស្រមោលនិងមិនសូវជាផ្ដោតសាច់មុនខ្លាំងដោយទូរស័ព្ទកម្ពុជាច្រើនទៀតនៅពេលនេះឡើយហើយដោយសារជីវៈនៅមានកម្រិតអញ្ចឹងល្បឿនប្រសិទ្ធភាពម្ដងៗក៏ចំណាយពេលយូរទៀតផងហើយពេលខ្លះខ្ញុំត្រូវចាំមួយសន្ទុះទៅវាកណ្ដាលនេះចប់ដូចជាប្លង់ផូត្រេតនិងប្លង់ថតពេលយប់ជាដើមបាទថតពេលយប់ ខ្ញុំមិនណែនាំឲ្យអ្នកថតបែបអូតូគ្រប់ពេលនោះឡើយព្រោះឡានទាំងនេះធ្វើការសម្អាតស្នាមអុយមិនទាន់ល្អទេអាចថាវាស្ទើរមែនទែនមកពីរយអ្នកគួរតែប្រើណៃសាយជាដាច់ខាតព្រោះគេកំណត់លើមុខងារនេះបានឆ្លាតច្បាស់លាស់ជាងរូបភាពជាច្រើនដែលថតចេញមកធានាថាលុបបំបាត់ក្របអុយបានក្លីនស្អាតល្អនិងទីពន្លឺបានច្រើនខ្លាំងបំផុតផងដែរខ្ញុំពេញចិត្តការថតពេលយប់នៅលើPixel 5ជាងដល់ពី Pro Max របស់ខ្ញុំទៅទៀតមិនថាដល់ពី Pro Max ថតអស់ន
ដែលធ្វើឲ្យប្លង់ងងឹតនៅពេល តែវាក៏អាចធ្វើការបានពេញលេងគ្រប់គ្រាន់ផងដែរស្របមក ថែមទាំងអាចអាប់ដេតទៅ អរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះមិនដែរគឺជាណាដែរទៅលើ Pixel 5 នេះឆ្នាំនេះកុំភ្លេចសរសេរយោបល់នៅខាងក្រោមរបស់ខ្ញុំនឹងផងថាអ្នកជិះឬក៏មិនជិះសង្ឃឹមថាអ្នកចូលចិត្តហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត